បាទចៅចលងចៅចលងជាប់មួយទៀតអូហូយណែនវ៉ាវអូយអាតរិចបាំងវ៉ាវសើច្បងធំអាតរិចបាំងលោកព្រះណែនប៉ែប៉ែតែម្ដងស្គាល់បាំងរាជទេចៅចលងប៉ុន្តែឲ្យទៅប៉ពុងពុងជាប់បាំងរាជណែនណាស់បាទណែនណាស់មួយគ្រាប់នេះណែនបាទប៉ពុងពុងឲ្យទៅចៅជូលងជាប់បាំងរាជណែនប៉ែអូហូយគូបាគូបាជាប់បាំងរាជណែននេះស្គាល់បាំងជាច្បងទេយ៉ាបើប៉ពុងពុងចូលកញ្ញាវិតបាទប៉ាសេឲ្យវិចិត្រវិចិត្រអូហូយទងន់ណាស់លោកអីទៅគូបាគូបាគូបាអូយអុកទងន់ណាស់វ៉ាវគូបា500លានតោនឥនេះទៅណាឲ្យទៅគូបាគូបាគូបាអូហូ80លានតោនឥនេះបាសេឲ្យទៅគូបាគូបាចាគូបាចូលថ្នាក់វិតអូហូវ៉ាវវិតបាទមើលសិស្សច្បងធំអាចធ្វើបានទេប្រិមិត្តបាទសិស្សច្បងធំជួបជាមួយនឹងគីឡូធ្ងន់កំពង់សោមមកហើយចូលថ្នាក់ចៅជលងបាទនេះប៉ាសេឲ្យទៅគូបាគូបាជាប់បាំងរាជណែននេះស្គាល់បាំងសិស្សច្បងទេបាទសួរថាស្គាល់បាំងសិស្សច្បងឬយ៉ាងណាបាទនេះបន្ទុក7ទល់នឹង5បាទរាជសវេនកំពង់សោមប៉ាយ7ទល់នឹង5បាយខាងពងថោមបាទពងសោមធំធំហ่ะបាទរាជក៏ពេញសាច់ដូចគ្នាបងប្អូនណាបាទមានចៅចលងមានប៉ពងវងគោបាហើយនឹងមេងប៉ាសេសេរីត្រូបាទខាងនោះគឺមានអតិរិទ្ធប្រអប់រាជវិចិត្រហើយនឹងវិតប៉ាស៊ីបាទនេះមកហើយតេពលីរៀមសវីវាយចេញពីប៉ពងវងទៅហើយបាទចេញក្រៅបាត់បាទដូរបានទៅខាងរាជប្រិមិត្តបាទមកបាទចូលថ្នាក់បាទឥឡូវនេះបាទសេឲ្យទៅប៉ពុងពុងនេះបាទខ្សែត្រង់លោមែនទែនបាទទៅហើយបាទចូលថ្នាក់វិចិត្របាទឥឡូវនេះបាទសេរាជអធិរាជប្រអប់នេះចូលកញ្ញាំមេងសេរីស្រោអត់បានមួយសោះបាទមេងសេរីស្រោឥឡូវនេះបាទដូរបាននៅខាងរាជខាងរាជបានបន្ទុក8បាទណា8ទល់នឹង5បាទមិញនេះឡៃលពលអត់បានថតបាទបាទរាជអេ another team 5បាទ8ទល់នឹង5ប្រិយមិត្តនេះវិចិត្រទៅហើយចេញពីវិចិត្រចេញក្រៅបាត់ហើយអាសវីមកហើយពីប៉ពងពងមកចូលថ្នាក់វិចិត្រឥឡូវនេះបាសេរាជអធិរាជប្រអប់នេះថាផ្លែកផ្លែកមិនថាយកយកបាល់ឯណាទេបាទបកបកមិនដឹងយកឯណាទេយើងជាមុំបន្តត្រៀមសវីទៅហើយនោះអូយធ្ងន់មែនទែនពីវិចិត្រអាយ៉ាបើប៉ពងពងចូលកញ្ញាវិតបាទបាសេឲ្យវិចិត្រវិចិត្រអូហូយធ្ងន់ណាស់លោកវ៉ាវពិន្ទុ9ទល់នឹង5បាទរាជណាញរនធីម5បាទនេះត្រៀមសវីទៅឲ្យ9ទល់5ចូលថ្នាក់ចៅជលងបាទនេះប៉ាសេឲ្យទៅចៅជលងផុតបងរាជមកស្អាតណាស់មួយគ្រាប់នេះវងមកហើយបញ្ចូលថ្នាក់វិចិត្របាទប៉ាសេរាជអធិរាជប្រអប់នេះបាទមិននឹងយកឯណាទេបងប្អូនណាបាទឡើងទៅដាច់ឡើងទៅដាច់មិនថាម៉ាត់មិនថាបោះបាទរាជបាទសវីវាយចេញពីវិចិត្របាទ9ទល់នឹង5នេះចេញក្រៅដៃអត់បាទឥឡូវនេះបាល់ដូរបងប្អូនឥឡូវនេះមកហើយមកហើយបើចូលទៅដល់វិចិត្រចុងកាលកបាទឥឡូវនេះប៉ាសេរាជអធិរាជប្រអប់នេះគួស្រាលសវេបានពីប៉ពវងបាទឥឡូវនេះបាល់ឲ្យទៅចៅចលងចៅចលងនេះបីផុតបងរាជល្អណាស់បាទបន្ទូ6ទល់នឹង9បាទរាជណាញណាធីមសិចទីមកហើយពីប៉ពងវងចេញក្រៅបាត់ហើយបាទសវីវាយចេញពីវិចិត្របាទវិចិត្រទៅឲ្យពីវិចិត្រចូលសំណក់ចៅចលងបាទឲ្យទៅគូបាគូបាអូយអុកធ្ងន់ណាស់វ៉ាវគូបា500លានតោនធ្ងន់មែនទែនពីគូបានិយាយទៅសំខាន់លេងប៉ុណ្ណាក៏ដោយប្រហែលសាច់ក៏ដោយគឺភ្លីសក់អត់ទាន់បាក់ទេរាជបាទចូលសំណក់បាទនេះប៉ាសេរាជអធិរាជប្រអប់បោះជាប់បាំងសវៈបានពីបាទប៉ពងវងឲ្យទៅចៅជូលុកជាប់បាំងរាជណែនប៉ែអូហូយសវៈបានមួយយកបន្ទាត់បានទៀតបាទសេរីសេរ៉ូមេងសេរីសេរ៉ូបាទសវៈបានមួយយកបន្ទាត់បានពីចៅជលងត្រៀមទៅហើយចេញពីវីចិត្តចូលថ្នាក់អាយ៉ាប៉ាសេឲ្យទៅចៅជលងពីលើបាំងល្អណាស់ហើយមកចូលថ្នាក់អាយ៉ារាជប៉ាសេឲ្យវិចិត្រវិចិត្រវាយ3ម៉ែត្រចូលថ្នាក់អាយ៉ាឱកាសអើយបាទដណ្ដើមគ្នាបានហើយមួយគ្រាប់នេះយកបន្ទាត់បានទេរាជញញឹមហើយបាទរាជញញឹមហើយរាជ មិនមិនទុកឲ្យខ្ញុំ ញញឹមហើយឥឡូវចេញពីវិចិត្រចូលថ្នាក់ចៅជលងឥឡូវប៉ាសេឲ្យទៅប៉ពងពងដាច់បងល្អណាស់និយាយទៅគេប្រាប់ប្លង់ថាចូលក្នុងពេទ្យអឺចូលចូលក្រោយពេទ្យប៉ុន្តែខ្ញុំទៅចូលក្នុងពេទ្យអស់សរុបពីកំប្លោកបាទចូលថ្នាក់ ចិត្តមកវិញទៀត បាទឥឡូវបាល់ឲ្យទៅវិចិត្រវិចិត្របោះ អូយអត់ឆ្លងទេ បាទអត់ឆ្លងទេបងប្អូនបាទបន្ទុក7ទល់នឹង9វាយចេញពីវងមកចូលថ្នាក់អាយ៉ាឲ្យទៅរាជអធិរាជព្រោះអប់វិចបំបាច់បងចូលទៅវិញចូលទៅដល់គ្នាអូហូយបាទទៅដល់គ្នាបាល់ឌូទៅឲ្យពីវិចិត្រធ្ងន់មែនទែនចូលថ្នាក់ទៅជាងកែអត់បានទេបន្ទុក10ទល់នឹង7 ដៃ វ៉ាវបាទឥឡូវយើងជំនុំបន្តទៀតបងប្អូនប្រិយមិត្តតោះជួយសៀមបន្តត្រៀមទៅឲ្យបន្ទុក10ទល់នឹង7វីចិត្តទៅធ្ងន់មួយទៀតចូលថ្នាក់ចៅចលងបាទឲ្យទៅចៅចលងចៅចលងជាប់បងរាជចេញទៅក្រៅបាត់វ៉ាវបាល់ឌូ វ៉ាចាញ់ចង់ បាទបាទឲ្យវិចិត្រវិចិត្រនេះចូលថ្នាក់ស្អាតណាស់វ៉ាវចៅចលងចៅចលងបោះវីតាមអត់តន់បន្ទុក8ទល់10ប្រិមិត្ត បាទរាជថេននធីមអេបាទទីរៃទីរៃរាជរាជបោះចូលស្វេអាយ៉ាបាទបោះបាទស្វេពីវិចិត្រទៅជាងវ៉ាវពិន្ទុ9 10នោះហើយនោះបាទមុខរៀងស្មើទេរាជបាទមុខរៀងស្មើទេយាយមុខ យ៉ាងណាហើយ បាទរៀងស្មើទេយាយស្មើទេ សៀឡើងបន្ត បាទពិន្ទុ9 10បាទរាជថេននធីមណាញបាទជាមួយវងមកហើយចេញក្រៅបាត់ បាទកំពុងតែព្រឺព្រួចហើយបងប្អូនណាបាទពិន្ទុនេះកំពុងតែញ័រផ្លោករៀងខ្លួនហើយត្រៀមទៅហើយចេញពីវិចិត្រវិចិត្រទៅតាក់ពលីលនេះត្រៀមសវីមកហើយចេញពីបាក់ពងវងមកហើយបាទចូលកញ្ញាំរាជបាទវីតតាមប៉ាសេរាជអធិរាជប្រអប់នេះបាទប្រអប់អីល្អយ៉ាងនេះវ៉ាវល្អយ៉ាងនេះវិចិត្រទៅហើយតាក់ពលីបាត់ទៀតហើយបាទនេះបាទខាងចៅចលងមានកម្លាំងវាយប្រិមិត្តនេះ បាទមានកម្លាំងវាយមកទៅនេះបាទនៅពីក្រោយខ្នងនោះប្រិយមិត្តណាមានកម្លាំងវាយហើយខាងបាក់ពងវង តោះសាប់ឡើងបន្ត បាទលេខត្រៀមស្វីមកឲ្យពីបាក់ពងវងចូលថ្នាក់វិចិត្រ ចិត្តល្អ បាទលេខប៉ាសេរីអធិរាជប្រអប់នេះបាទគួរទៅនឹងទៅដល់ចេញក្រៅបន្ទុក10ស្មើថេនថេន10ស្មើនោះល្អលេងហើយ10ស្មើមកហើយពីបាក់ពងវងបាទចូលថ្នាក់វិចិត្របាទវីតប៉ាសេរីអធិរាជប្រអប់បាច់បំបាច់បងបាល់ដូប្រិមិត្តចេញពីវិចិត្របន្ទុក10ស្មើនៅពេលនេះល្អលេងហើយ10ស្មើទៅឲ្យចូលថ្នាក់ចៅចលងបាទ បាល់ឲ្យទៅចៅចលងចៅចលងបោះវិចិត្រតាមស្វីបាទឲ្យទៅវិចិត្រវិចិត្រវិចិត្របែកបាំងទៅក្រោយពិន្ទុ11 10បាទរាជ11 មួយ បាទកំពង់សោមថែនបាទបាទលូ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 ទេបាទលូលូ បាទ បាទ គាំទ្របាទសុខ បាទរៀងលូទេហើយមកណារៀងលូទេហើយ ធំបាទហើយក៏សូមអរគុណបងប្អូន រៀងលូទេហើយ បាទអធិរាជលូវិចិត្រទៅហើយចូលធនឡអូយបើងបាទឲ្យទៅប៉ពុងពុងជាប់បងរាជណែនណាស់បាទណែនណាស់មួយគ្រាប់នេះណែនបាទពិន្ទុ12ទល់នឹង10បាទរាជធូវែលអាណាធីមថែនអូយលូទៀតហើយ បងប្អូន បាទលូទៀតហើយលូទៀតហើយហើយចេញពីវិចិត្រនួយទៅស្អាតមែនទែនបាទចៅចលងចៅចលងជាប់មួយទៀតអូហូយណែនវ៉ាវអូយអាចរាជបាំងវ៉ាវសើច្បងធំអាចរាជបាំងលោកព្រះណែនប៉ែសប៉ែសតែម្ដងស្គាល់បាំងរាជទេចៅចលងពិន្ទុ13ដែរ13ទៅ10បាទរាជសើធីនៅធីមថែន គេចិត្តទៅអើយបើចូលតំណក់គូបាឥឡូវនេះទៅណាឲ្យទៅគូបាគូបាអូហូហូបែកទៅរៀនតោនអូហូយទៅគូណាគូបាវ៉ាវបាទសង្ឃឹមថាវាយពីលើឲ្យលុយតាមក្រោមអញ្ចឹងបាទរៀមសវីវាយចេញពីបាក់ពងវងមកចូលតំណក់វាតាម តាមឲ្យទៅរាជអធិរាជប្រអប់ប្លុកកណ្ដាល បាទចេញក្រៅ ចេញក្រៅអត់ប៉ះដៃពិន្ទុ11 13ប្រិមិត្តបាទរីសឺធីណានាធី11មកហើយបាទជប់សិនអត់ទាន់យកទេបាទមកហើយពីប៉ពងពងមកចូលសំណក់វិចិត្រឥឡូវនេះប៉ាសេរីអធិរាជប្រអប់នេះបាទលេងធ្ងន់ហើយបាទជប់ស្រាលហើយធ្ងន់ម្ដងវិចិត្រទៅឲ្យចូលធនៈកូបាឥឡូវនេះប៉ាសេឲ្យទៅកូបាកូបា ផុតបង់មកល្អណាស់តបមកហើយបាទបងប្អូនសួរថាអឹមប្រហែលហ្នឹងគឺខ្ញុំប្រាប់ចុះមួយអឹមបាទមួយអឹមវែងស្រេង20ដុល្លារបើទៅវត្តភ្នំ15បាទភូមិថ្មីបាទ15ទៅ20ប៉ុណ្ណឹងណាមួយអឹមមួយអឹមត្រៀមទៅឲ្យចេញពីវិចិត្រចូលថ្នាក់ឥឡូវនេះបាទសេឲ្យទៅកូបាកូបាចូលថ្នាក់វិញអូហូ អត់ញញើ វ៉ាវវិតបាទចូលអត់តទេវាយចេញពីវងបាទចូលថ្នាក់វិចិត្រឥឡូវនេះវិតប៉ាសេរីអធិរាជព្រោះអបជាប់បាំងស្វេបានពីរាជបាទឲ្យទៅមួយទៀតវិចិត្រវិញវិចិត្រស្ទើវិចិត្របីផុតបាត់នេះបាល់ហ៊ីឲ្យមិញតែវិចិត្រជួយសង្គ្រោះបាន បាទឥឡូវនេះត្រៀមបាទទ្វីទៅហើយបាទចូលថ្នាក់បាទឥឡូវនេះប៉ាសេឲ្យទៅនោះបោះបាទ អាយ៉ាបាល់ឲ្យទៅវិចិត្រវិចិត្រនេះ14 set point បានមកខាងរាជ and score 14 and 11ចេញពីវិចិត្រ14 set point 14ទល់នឹង11វិចិត្រវិចិត្រទៅឲ្យចូលថ្នាក់ចៅចលងតាមអាយ៉ាអូសើគ្នាបាត់អូហូយដូច្នេះជ័យជំនះបានមកខាងរាជពិន្ទុ15ទល់នឹង11 The winner Team រាជ and score 15 and 11អរគុណច្រើនបងប្អូនប្រិយមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានវីដេអូនេះពីដើមរហូតដល់ចប់បាទអរគុណជម្រាបលា។